ุทโธเอ้ยกอนไอ้กอนอันนาเกกจันขมายจัดเดินชามาแล้วมาตัวอำเภอดาก้อนขย่อมเนี่ยอันกันโตคิ้วจะยอชีวิตหนึ่งวันมาไอ้อันจังอยู่ใบไงตีสเนี่ยพี่งอบเฮ้ยซัดบาดថ្ងៃនេះមកធ្វើការពីព្រឹកម្ល៉េះអូមកពីបងគេមិនលក់ហ្នឹងណាអញ្ចឹងក៏ងើបពីព្រឹកមកចំការហ្មងទៅចំណាប់អញ្ចឹងគួយស្រឡាញ់ដែរនេះមិនដឹងថាជាប្តីរបស់នរណាទេគឺជាប្តីរបស់អនហេងនោះឯងបងសាប់នេះខ្ញុំយកទៅដោះក៏ជួយហ្វាយបងញ៉ាំបងអរគុណច្រើនណាស់ហេងផ្អែមត្រជាក់ដល់បេះដូងហ្មងហេងកំភ្លេចអត់មើលរង្វាន់ផងបាទបងដឹងហើយគ្រប់ពេលដែលបងញ៉ាំចុយគុជដងហ្វាហ្វានឹងទៅដោះកោជូហ្វាហ្វាបងតែងតែអត់មើលរង្វាន់ជានិច្ចពីព្រោះអីចុយគុជដងហ្វាហ្វានឹងទៅដោះកោជូហ្វាហ្វាមានរង្វាន់មួយសែនរៀលជាច្រើនរង្វាន់ណូបាទដឹងអញ្ចឹងល្អហើយអើយពេលព្រឹកអញ្ចឹងអាកាសធាតុល្អដល់ហើយបងបបាក់ចិត្តដល់ហេងហើយបងបបាក់ចិត្តរឿងអីគឺយាយរបស់បងគាត់ឈឺហ្នឹងអើហើយយាយរបស់បងគាត់ឈឺអីគឺគាត់កាត់ជំងឺមហារីកហើយត្រូវវាកាត់ក្នុងសប្តាហ៍នេះតែបងគ្មានលទ្ធភាពទេហើយបងកាត់យ៉ាងម៉េចបងចង់ទៅគាត់ចោលហ៎តែបងពិតជាគិតមិនចេញមែនហេងបងមិនដឹងថាត្រូវរកលុយមកពីណាបានទេហើយបងត្រូវការចំណាយប្រមាណមិនបាច់ទេហេងកុំអីនឹងទៅបបាក់ដល់ហេងទេណាអត់ទេបើបងនិយាយអញ្ចឹងមិនចាប់ទៅខ្ញុំដូចជាមនុស្សក្នុងគ្រួសារសោះហាក់ដូចជាអ្នកតន្ត្រីអញ្ចឹងប្រាប់ខ្ញុំមកថាបងត្រូវការចំណាយប្រមាណគឺប្រហែលជា30,000 30,000ដុល្លារហ៎មិនអីទេចាំខ្ញុំជួយសារ៉ែបងបងអរគុណច្រើនណាស់ហេងជួយកូនវិញទៅកូនឯកូនបើចង់ធ្វើបាបកូនខ្ញុំធ្វើបាបខ្ញុំវិញទៅកូនខ្ញុំមកគ្នាស្លូតណាស់មិនដែលទៅរករឿងណាណាទេតើកម្មអីលោកអីលោកឲ្យកូនខ្ញុំជួបរឿងបែបនេះបើរឿងនេះលាក់លើគ្រូសាអ្នកវិញអ្នកនឹងដឹងថាវាឈឺចាប់ប៉ុណ្ណាអ្នកធ្វើនេះវាបាបកម្មណាស់អ្នកសាងអីអ្នកនឹងទទួលនោះវិញអ្នកធ្វើបាបកូនស្រីខ្ញុំអ្នកក៏គិតមិនផុតពីកម្មនោះដូចគ្នាកូនអើយកូនអ្នកស្មៃអ្នកស្មៃម្នាក់ម្នាក់អ្នកស្មៃខ្ញុំមានវិធីអីវិធីអីទៅនេះបើអ្នកឯងចង់ឲ្យកូនជិះឡើងវិញណាអ្នកឯងត្រូវធ្វើឲ្យមន្តអាគមរបស់គ្រូនោះរលីសាបសូនធ្វើម៉េចទៅនេះបានមន្តអាគមគ្រូនោះហោះរលីសាបសូនព្រោះអីមន្តអាគមគាត់ខ្លាំងសឹងអីហើយនឹងខ្ញុំទៅរកគ្រូដោះហោះក៏មិនបាត់ឲ្យលោកស្រោចតើក៏មិនជាម៉ែខ្ញុំមកធ្លាប់ប្រាប់ថាបើចង់ឲ្យមន្តអាគមរបស់គ្រូនោះរលីសាបអ្នកឯងត្រូវតែយកសរងទៅគប់លើដបផ្ទះគ្រូនោះវាជាអាគមរបស់គ្រូនោះនឹងត្រូវរលីសាបសូនអស់ពុតម៉ែនៃនេះមានតើសាកសិនឯនេះព្រោះខ្ញុំក៏មិនច្បាស់ដែរអ្នកឯងយកស្រងនេះទៅទៅគប់លើដំបូលផ្ទះគ្រូធ្ងប់ដែលធ្វើអំពើដាក់កូនស្រីរបស់យើងសុំទោសណាបងរិតដែលខ្ញុំលួចលុយបងតែខ្ញុំត្រូវតែធ្វើចាំពេលខ្ញុំមានលុយចាំខ្ញុំសងបងវិញអូនស្រឡាញ់ឈុតនោះណាបងពិតជាប្រកែរើសមែនអរគុណណាបងដែលយកចិត្តអូនរូបរៀបការគឺត្រូវតែស្អាតស្អាតអញ្ចឹងហើយទើបស័ក្តិសមនឹងអូនអូយចាំមើលដល់ថ្ងៃរៀបការណាអ្នកនឹងណាក៏គេសរសើរដែរបើកូនកមុំនឹងកូនកលាស់ហ่ะស្អាតយ៉ាងហ្នឹងហេងនាងចង់ទៅណាហ្នឹងខ្ញុំទៅចការហ្នឹងណាអូយមកបាយទៅចការទៅអីទៀតអូខ្ញុំភ្លេចលបងបន្តិចហ្នឹងណាអូចាំថ្ងៃចាំទៅយកទៅឥឡូវហូបបាយជុំគ្នាសិនហើយអញលាក់អីនៅក្រោយនោះអត់មានអីទេមើលបងមើលតិចមើលអត់មានអីទេអត់មានអីទេថាមើលអត់មានអីទេហេងនេះអញចង់យកលុយទៅណាហ្នឹង
ខ្ញុំចាំបាច់ទៅប្រាណាបងតែលុយនេះបងត្រៀមសម្រាប់ប្រតិញ្ញាគោលការណ៍របស់បងហើយនឹងអនលីនណាតែខ្ញុំចាំបាច់ទៅប្រាវាប៉ុន្មានណាបងសំទោសហ่าបងហេងហួយវាយកលុយទៅណាអញ្ចេះអូយមិនអីទេបងលុយរៀបការទុកឲ្យម៉ាក់អូនជាអ្នកចាត់ចែងក៏បានដែរកូនលេងអូយទីទូចសោះម៉ាក់ញ៉ាំជួយគុចដងហ្វាហ្វានិងទៅដោះគោជូហ្វាហ្វាមានអាការឆ្នះរង្វាន់1សែនរៀលអើមួយសែនរៀលថាម៉េច1សែនរៀលខ្ញុំស្ដាប់មិនច្រឡំទេមែនអត់គ្រាន់តែញ៉ាំទៅដោះគោជូហ្វាហ្វានឹងជួយគុចដងហ្វាហ្វាមានអាការឆ្នះរង្វាន់1សែនរៀលអូយខ្ញុំទៅតែជួយគុចដងហ្វាហ្វានឹងទៅដោះគោជូហ្វាហ្វាញ៉ាំសិនចាំផងញ៉ាំទៅដែរអូតាតាតែងហ្វាហ្វាតែងទៅដោះគោជូហ្វាហ្វាអូយគុចដងហ្វាហ្វាចាំផងចាំផងចាំផងទៅដែរបងយកលុយនេះទៅហើយមើលថាយាយឆាប់ជាណាបាទបងអរគុណច្រើនណាស់ហេងចាំពេលយាយបងធัวចាំមុនត្រឡប់មកវិញតែមិនដឹងពេលណាទេទៅយូរអញ្ចឹងបងនឹកអូនដល់ហើយនឹកបងដូចគ្នាជូនពរយាយឆាប់ជាណាប្រញាប់ទៅទៅបាទអញ្ចឹងបងទៅណាគ្រូធ្ងប់ចង្រៃឯងធ្វើឲ្យកូនយើងឈឺចាប់ចាប់ពីថ្ងៃនេះតទៅឯងនឹងរលីអស់មន្តអាគមរបស់ឯងហើយយើងសូមដាក់មកដាសាឲ្យឯងងប់យ៉ាងវេទនាហើយទៅទទួលផលកម្មរបស់ឯងស្ថានរੂកចោះធ្វើល្អបានល្អធ្វើអាក្រក់ជាមិនផុតពីផលកម្មទេអ្នកណាអ្នកណាយកស្អីមកគប់លើដំបូលផ្ទះអញអាគមរបស់អញមិនក៏វាសាប់សូន្យអញ្ចឹងអើយមិនពិតទេចងជីវិតយើងវិញមកអាក្បឿនអត់ទេអាក្បឿនអាក្បឿនអញក៏មកធ្វើអីយើងណាយកដៃទេតែឯងជាអ្នកធ្វើអំពើយើងស្លាប់នេះភ័ក្រជាអ្នកឲ្យយើងធ្វើឯងទៅរករឿងវាទៅតែយើងចង់សម្លាប់ឯងអត់ទេអត់ទេគប់ចូលមកគប់ចូលមកគប់ចូលមកចេញចៃអូនភ័ក្រទៅនៅជាមួយបងអូយគ្រូអ្នកភ័ក្ររងឯស្ដោកហើយគ្រូនទៅជាអីសេបតែមកនេះអ្នកភ័ក្រអូយអ្នកភ័ក្រ